នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីសូមស្វាកុំលោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីខ្ញុំបាទតាំងសរដាក៏សូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានយើខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកខែប្រហោះ7រោចខែបុស្សឆ្នាំវកអាសស័កពុទ្ធសករាជ2005រហូតដល់ត្រូវនឹងថ្ងៃទី15ខែមករាគ្រិស្តសករាជ2013ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដា
អង្គការក្រុមមើលពិភពលោកស្នើឲ្យវេទិកាសេដ្ឋកិច្ចពិភពលោកក្នុងប្រទេសស្វីសបិទទ្វារមិនឲ្យលោកហ៊ុនសែនចូលរួមតុលាការសហរដ្ឋអាមេរិកក្រុងនឹងបើកសវនកម្មលើបណ្ដឹងរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមេសវណ្ណរានៅថ្ងៃទី 6 ខែកុម្ភៈខាងមុខក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈរកឃើញថាចំនួនកម្មករដែលដួលសន្លប់នៅកន្លែងធ្វើការក្នុងឆ្នាំ 2016 អាជីពសេរីកម្មករបន្តប្រពုតិធីដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធលោកជីវវិជាបន្ទាប់បីជាអាញាធម៌មិនអនុញ្ញាតរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពុស្ដាអង្គការ Global Witness ស្នើឲ្យវេទិកាសេដ្ឋកិច្ចពិភពលោកដែលនឹងប្រពုតិធ្វើឡើងនៅក្នុងទីក្រុងដាវូសប្រទេសស្វីសនៅខែឧសភាខាងមុខមិនត្រូវអនុញ្ញាតឲ្យលោកហ៊ុនសែន នាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាចូលរួមក្នុងបំណងទាក់ទាញអ្នកវិនិយោគទុនថ្មីៗពីក្រៅប្រទេសនោះឡើយអង្គការឃ្លាំមើលពិភពលោកមួយនេះលើកឡើងថាកិច្ចប្រជុំដែលមានការចូលរួមដោយក្រុមមន្ត្រីសំខាន់ៗខាងផ្នែកហិរញ្ញវត្ថុមន្ត្រីផ្ដល់ឱកាសឲ្យជនផ្ដាច់ការដ៏សាហាវម្នាក់នេះអាចស្វែងរកដៃគូអន្តរជាតិថ្មីចូលរួមធ្វើពាណិជ្ជកម្មនោះឡើយមន្ត្រីអង្គការឃ្លាំមើលពិភពលោក Global Witness អ្នកស្រីអាលីសហារីសិនបានថ្លែងតាមរយៈសេចក្តីថ្លែងការណ៍របស់ខ្លួនដែលចុះផ្សាយកាលពីព្រឹកថ្ងៃពុធទី15មិថុនាថាអ្នកស្រីគ្មានការភ្ញាក់ផ្អើលនោះទេដែលលោកហ៊ុនសែនព្យាយាមទាក់ទាញអ្នកវិនិយោគទុនកំពូលៗពីទីក្រុងដាវូសហើយថាលោកហ៊ុនសែននឹងគ្រួសាររបស់គាត់កំពុងក្តោបក្តាប់សេដ្ឋកិច្ចរបស់ប្រទេសហេតុដូច្នេះហើយរាល់លុយទាំងឡាយរបស់អ្នកវិនិយោគទុនថ្មីៗទាំងនោះនឹងអាចធ្លាក់ចូលទៅក្នុងហោប៉ៅរប
ខ្ញុំសូមជម្រាបថាទឹកបាយថាខ្ញុំអត់មានចាប់អារម្មណ៍មកទេពូតែលើកឡើងរបស់គេហ្នឹងខ្ញុំគ្មានខមមិនអីទាំងអស់ពីព្រោះខ្ញុំអត់ចាប់អារម្មណ៍បាទខាងទេសូមចាប់ហ្នឹងបាទ ទោះជាយ៉ាងណាក៏ដោយអ្នកស្រីអាលីសហារីសិនអះអាងថាកិច្ចប្រជុំកំពូលខាងផ្នែកសេដ្ឋកិច្ចក្នុងទីក្រុងដាវូសគឺជាការបដិញ្ញាចិត្តដើម្បីធ្វើឲ្យប្រទេសទាំងឡាយក្នុងពិភពលោកមានភាពប្រសើរឡើងខាងផ្នែកសេដ្ឋកិច្ចហើយប្រសិនបើនេះជាការពិតមែនវេទិកានេះគួរបិទទ្វារមិនឲ្យមនុស្សដូចជាលោកហ៊ុនសែនចូលរួមឡើយកាលពីឆ្នាំ2016អង្គការឃ្លាំមើលពិភពលោក Global Witness បានបញ្ចេញរបាយការណ៍កម្រាស់ចិត្ត60ទំព័រដែលមានចំណងជើងថាការក្តោបក្តាប់វិនិយោគនៅកម្ពុជាបង្ហាញថា Global Witness រកឃើញថាគ្រួសារតកូហ៊ុនបានកាន់កាប់ផ្ទាល់ឬកាន់កាប់ដោយផ្នែកក្នុងក្រុមហ៊ុនជាច្រើនដែលមានដើមទុនចុះបញ្ជីជាង$200,000ហើយបានដាក់ភាគហ៊ុនជាមួយនឹងក្រុមហ៊ុនបរទេសដែលមានជាហោល្បីៗដូចជា Apple, Nokia, Unilever, Visa, Nestle និងក្រុមហ៊ុនចំនួន 114 ផ្សេងទៀតនៅក្នុងប្រទេស អ្នកស្រី Alice Harrison បន្តទៀតថាត្រកូលហ៊ុនមានទំនាក់ទំនងនឹងក្រុមហ៊ុនអន្តរជាតិល្បីៗជាច្រើនហើយដូច្នេះក្រុមហ៊ុនដែលចង់បង្កើតទំនាក់ទំនងនឹងកម្ពុជាត្រូវតែប្រុងប្រយ័ត្នពីគ្រោះថ្នាក់ក្នុងការបាត់បង់កេរ្តិ៍ឈ្មោះថវិកានិងអាចទទួលរងការប្តឹងប្រដល់ប្រសិនបើក្រុមហ៊ុនទាំងនោះបន្តដាក់វិនិយោគនៅកម្ពុជា អង្គការអន្តរជាតិដែលមានមូលដ្ឋានក្នុងទីក្រុងឡុងប្រទេសអង់គ្លេសមួយនេះបង្ហាញថាសមាជិកត្រកូលហ៊ុនដែលអ្នកខ្លះធ្លាប់ជាប់ឈ្មោះរត់ពន្ធគ្រឿងញៀនក្នុងតម្លៃ$1,000,000សហរដ្ឋអាមេរិកតាមរយៈការបាញ់បោះអ្នកខ្លះបើកឡានបុកគេស្លាប់ហើយរត់និងអ្នកខ្លះទៀតជាប់ពាក់ព័ន្ធទៅនឹងការរំលោភដីធ្លីដែលបណ្តាលឲ្យមានវិបត្តិដីធ្លីនិងភាពក្រីក្រនៅទីជនបទ បាឡូណានីងជាទីមេត្រីរដ្ឋាភិបាលកម្ពុជាបង្ហាញពីទស្សនវិស័យចំពោះកម្មវិធីនៃមូលនិធិហិរញ្ញវត្ថុរួមដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចីរភាព
ក្នុងសន្និសីទកាសែតនៅទីក្រុងដាវូសប្រទេសស្វីសកាលពីថ្ងៃពុធម្សិលមិញលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានបង្ហាញពីសារៈសំខាន់នៃការបើកឲ្យប្រើប្រាស់ជាផ្លូវការនិងបង្ហាញពីការវិវត្តនៃសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅកម្ពុជាលោកចាត់ទុកការវិវត្តហេដ្ឋារចនាសម្ព័ន្ធនេះគឺជាបញ្ហាប្រឈមមួយនៃប្រទេសកំពុងអភិវឌ្ឍនៅពេលនោះដែររដ្ឋមន្ត្រីក្រសួងសេដ្
ដែលបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះដែរនឹងចាត់ទុកកម្មវិធីនេះមានសារៈសំខាន់បំផុតសម្រាប់កម្ពុជាក្នុងការជំរុញដល់ការអភិវឌ្ឍប្រទេសលោកបញ្ញុលថាកម្មវិធីមូនិធិហេរ៉ាញ់វត្ថុរួមដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចីរភាពនេះដែលជាគំនិតផ្ដួចផ្ដើមរបស់ធនាគារពិភពលោកជាមួយនឹងអង្គការសហប្រជាជាតិដើម្បីអភិវឌ្ឍអន្តរជាតិដែលបង្កើតឡើងនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកប្រចា
ជាមួយនឹងសកម្មជនរបស់សកម្មជនគណៈបកប្រឆាំងចំនួន5រូបនៅថ្ងៃទី25ខែមករាខាងមុខនៅក្នុងអង្គសវនាការការទីម្សិលមិញគេសង្កេតឃើញថារវាងមេធាវីការពីក្តីរបស់សកម្មជនគណៈបកសង្គ្រោះជាតិនៅអគ្គប្រធានអង្គតុលាការកំពូលលោកវិញប៊ុនធឿនហាក់ខ្វែងគំនិតគ្នាជុំវិញការមកពីនីតិវិធីនេះលោកមមនីរតរាយការណ៍ មេធាវីការពីក្តីគឺលោកជុងជុងងីដែលចូលរួមតតាំងនៅក្នុងអង្គសាវនាការបានលើកឡើងពីទិដ្ឋភាពច្បាប់មកពន្យល់យ៉ាងពិតស្រាលនៅក្នុងអង្គជំនុំជម្រះដោយបញ្ជាក់ពីមូលហេតុនៃការកាត់ទោសបន្ទុកចិត្តរបស់ក្រុមមេធាវីទាំងអស់ទើបរៀបចំបណ្ដឹងសារទោសអំពីមុខភាពនីតិវិធីនេះឡើងប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់ប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាអូតូលោកប្លង់សំណាងកាលពីខែសីហាឆ្នាំ2006 ការថ្លែងដូចនេះរបស់លោកជុងជុងងីធ្វើឡើងនៅក្រោយប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលលោកសឹងបញ្ញវុឌ្ឍសម្រេចលើកពេលប្រកាសសាលិកាលើបណ្ដឹងសារទោសអំពីមុខភាពនីតិវិធីនេះនៅថ្ងៃទី 25មករាខាងមុខយ៉ាងនេះក្តីលោកជុងជុងងីប្រាំអ្នកកាសែតនៅក្រោយបាត់បញ្ចប់សាវនាការថាមូលហេតុដែលខ្លួនប្រឹក្សាទុកមកកំពូលនេះ ដោយសារនៅក្នុងដំណាក់កាលនៃសេចក្តីសម្រេចរបស់ប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃសាលាអូតូគឺលោកប្លង់សំណាងមិនបានទទួលយកសំណើសុំមកពីនីតិវិធីរបស់លោកទៅពិចារណាទេមេធាវីដែលហ៊ានការពារក្តីឲ្យបកប្រឆាំងអស់ពេលជាច្រើនឆ្នាំមកហើយនេះយល់ឃើញថានេះជារបៀបធ្វើកិច្ចការដោយខ្ជិះខ្ជានិងរំលោភលើវិជ្ជាជីវៈក្នុងនាមជាអ្នកកាន់ច្បាប់រាប់ចាប់តាំងពីដំណាក់កាលនៃការជំនុំជម្រះនៅតុលាការជាន់ទាបមកម្ល៉េះ ក៏បំពេញច្បាប់ទាំងស្រុងហើយធ្ងន់ធ្ងរទៀតណាបើអំពើខុសច្បាប់ប្រព្រឹត្តដោយសាមញ្ញវាផ្ដល់គ្រោះថ្នាក់តិចទេដល់សង្គមជាតិប៉ុន្តែនៅពេលដែលកំហុសប្រព្រឹត្តដោយអ្នកដែលមានអំណាចតុលាការនេះអានឹងគឺធ្វើឲ្យចេះសនកម្មចេះធ្ងន់ណាស់ទៅដល់សង្គមជាតិហើយដែលខ្ញុំបានលើកក្នុងក្រសាលថាតើតុលាការកំពូលគិតយ៉ាងម៉េចនៅពេលដែលក្រុមប្រឹក្សាសាលាដំបងកាត់ក្តីចេញសារក្រុមរាជរដ្ឋអត់មានមេធាវីបែបនេះពាក់ព
ដែលបានធ្វើការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងអ្នកតំណាងរាស្ត្រនៅខែឧសភាឆ្នាំ2020ដែលបានធ្វើការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងអ្នកតំណាងរាស្ត្រនៅខែឧសភាឆ្នាំ2020ដែលបានធ្វើការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងអ្នកតំណាងរាស្ត្រនៅខែឧសភាឆ្នាំ2020ដែលបានធ្វើការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនិងអ្នកតំណាងរាស្ត្រនៅខែឧសភាឆ្នាំ2020ដែលបានធ្វើការបោះឆ្នោតជ្រើសតាំងប្រធានាធិបតី
ក្នុងចំណោមនោះគឺពុំមានវត្តមានមេធាវីចូលការពារក្តីទីនៅថ្ងៃដែលតុលាការចេញសាលក្រមលោកជុំជុងងីបានជម្រាបអង្គជំនុំជម្រះថានៅសារបទល្មើសឧក្រិដ្ឋប៉ែកនីតិវិធីគឺជាចាំបាច់ត្រូវមានមេធាវីការពារក្តីក៏ប៉ុន្តែនៅក្នុងសំណុំរឿងនេះនៅថ្ងៃប្រកាសសាលក្រមការពីខែកក្កដាឆ្នាំ2005គឺពុំមានវត្តមានមេធាវីការពារក្តីចូលរួមនៅក្នុងដំណាក់កាលនៃតុលាការក្រុងភ្នំពេញចេញសេចក្តីសម្រេចទី លោកជុំជុងងីបានប្រាប់អង្គសាវនាកាថាដោយមើលឃើញពីការអនុវត្តដោយរំលោភលើច្បាប់ដូចនេះទើបក្រមមេធាវីសម្រេចដាក់បណ្ដឹងចំនួន2កាលពីខែទី24ខែកក្កដាឆ្នាំ2005គឺមួយបណ្ដឹងឧទ្ធរប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់តុលាការក្រុងភ្នំពេញហើយបណ្ដឹងមួយផ្សេងទៀតកាលពីខែសីហាឆ្នាំ2005គឺបណ្ដឹងមុខគភាពនៃទេវិធី នៅក្នុងដំណាក់ការនៃការញែកសំណុំរឿងជាពីរកាលពីខែសីហាឆ្នាំ2006គឺសំណុំរឿងលើអង្គសេចក្តីនិងមុខគភាពនៃទេវិធីប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាទូលោកផ្លងសំណាងពុំបានពិចារណាលើការស្នើសុំរបស់ក្រុមមេធាវីអំពីមុខគភាពនៃទេវិធីទៅលើសកម្មជនទាំង5រូបនោះទេ
ទៅវិញបៃជាសកម្មជនប្រមួយរូបផ្សេងទៀតក្នុងចំណោមទាំង11នាក់នោះត្រូវមានឈ្មោះនៅក្នុងសំណុំរឿងមួយកភិបនីតិវិធីទៅវិញដែលតាមពិតអ្នកទាំង6នាក់នោះមានមេធាវីការពារក្តីរួចហើយក្នុងដំណាក់កាលដំបូងនៃការសម្រេចរបស់តុលាការក្រុងភ្នំពេញកាលពីខែកក្កដាឆ្នាំ2015លោកមេធាវីមន្ត្រីជាន់ខ្ពស់គណៈបព្វប្រឆាំងប្រតិកម្មមុនចូលសាវនាការ ប្រតិកម្មមុនចូលសាវនាការដោយចាត់ទុកថាឲ្យតែមនុស្សដែលស្នើនឹងបកកណ្ដាលអំណាចបើទោះជាធ្វើខុសបែបណាក៏អាចរស់បានដោយសុខហើយអានេះវ័យតំណាងរាស្ត្រវ័យប៉ុនប៉ោងធ្វើភាពសម្រាប់អ្នកតំណាងរាស្ត្រគណៈបកប្រជាជាតិកាត់តួនឆ្នាំជួបបីហើយឥឡូវបានមួយឆ្នាំក្នុងសុខលីណាហើយក៏បានបនសាធិធិនៅថ្ងៃទី1នៃសាវនាការទៅលើសកម្មជនទាំង5រូបមានលោកមេសវណ្ណរាលោកអុកបៃចំណាងលោកអានប្រធមលោកសានសៃហៈនិងលោកទៀតនរិនទន្
ដែលមានការសម្រេចចិត្តដោយសភាអន្តរជាតិក្នុងការចាប់ខ្លួនអ្នកសារបណ្ណាការដែរសំណុំរឿងស្នើសុំនៅក្រៅឃុំដែលអ្នកស្រីជាប់ចោទពីបទប្រហិង្សានៅក្បែរផ្ទះលោកហ៊ុនសែនកាលពីឆ្នាំ2013ត្រូវបានប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលគឺអ្នកស្រីគឹមសុថាវីសម្រេចនឹងប្រកាសសាលាការនៅថ្ងៃទី28ខែមករាខាងមុខនេះដែរ បាទទោះជាបែបណាទាំងមេធាវីការពារក្តីនឹងសកម្មជនទាំងប្រាំរូបរបស់គណៈបកប្រឆាំងបាទស្នើសុំឱ្យតុលាការកំពូលដែលមានភារកិច្ចពិនិត្យទៅលើអង្គច្បាប់សម្រេចដាក់បញ្ចូលពួកគេទាំងប្រាំនាក់នៅក្នុងសំណុំរឿងមកគភិបនីតិវិធីប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការជាន់ខ្ពស់គឺលោកសឹងបញ្ញវុឌ្ឍអះអាងនៅក្នុងសារបណ្ណាការថានឹងពិចារណាទៅលើការស្នើសុំនេះខ្ញុំបមនីរ័អាស៊ីសេរីភ្នំពេញ បាទលោកនៅនឹងជាទីមេត្រីតុលាការសហរដ្ឋអាមេរិកក្រុងនឹងបើកសវនកម្មទៅលើបណ្ដឹងរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមេតសវណ្ណរានិងតំណាងរាជគណៈបក្សសង្គ្រោះជាតិលោកញយចម្រើននៅថ្ងៃទី6ខែកុម្ភៈខាងមុខដើម្បីបន្ថែមដើមបណ្ដឹងម្នាក់ទៀតកាលពីថ្ងៃទី3ខែមករាមេធាវីលោកមេតសវណ្ណរាបានដាក់ដើមបណ្ដឹងបន្ថែមម្នាក់ទៀតគឺលោកញយចម្រើនដោយសារតែលោកញយចម្រើននិងគង់សភាត្រូវបានកងអង្គរក្សរបស់
đàn đã bịa chuyện đang mình đăng đài đòi xa tay lục hôn mà nét chia mê bên chia cả rộng này bên chia cả đặt hàng còn ông rẻ ở bỏ lục hôn sáng đã lại bẹp quan tình nâng cả pra ông phương hướng xa từ lửa đầm nàng rìa mê thư vi ở bỏ lục nhau chấm đoán cư lục mô tôn sạc là prap azizarei ca bị thay tí đập bi khai mạc ra thả chấm bắp trang ông phương phía rồi ạ cam ở bỏ ảm rích an nhát ao tù là ca ảm rích ách miên dứt ta thị cá từ lửa cả này hăng xa bỏ trang lục nhau chấm đoán លោកបន្តថាក្នុងសវនកម្មនៅថ្ងៃទី6ខែកុម្ភៈខាងមុខនេះដើមម្ដងនឹងដាក់ផុសតាងជាច្រើនបន្ថែមទៀតដែលភាគីដើមម្ដងទទួលបានមានដូចជាវីដេអូផុសតាងនៃការប្រើប្រាស់ហិង្សារបស់កងអង្គរៈរបស់លោកហ៊ុនម៉ាណែតទៅលើស្មានរត់ឯកសារតុលាការលោកផលហេលោកបន្តថាប៉ូលីសនៅក្រុងលូសអេនជេលេសបានព្រមផ្ដល់វីដេអូឯកសារនៃការវាយប្រហារលោកផលហេនោះហើយលោកបញ្ជាក់បន្ថែមទៀតថាផុសតាងនេះបញ្ជាក់ថាចុងចោតគឺលោកហ៊ុនម៉ាណែត មានចេតនារៀបរៀងស្មានរត់ឯកសារតុលាការមិនអោយផ្ដល់ឯកសារទៅលោកបានអាស៊ីសេរីនៅមិនទាន់អាចតាក់ទងលោកហ៊ុនម៉ាណែតដើម្បីឆ្លើយតបទៅនឹងគម្រោងសវនកម្មរបស់តុលាការសហរដ្ឋអាមេរិកបាននៅឡើយទេប៉ុន្តែកន្លងមកលោកធ្លាប់បដិសេធការចោទប្រកាន់នៃការប្រើប្រាស់ហិង្សានៅកម្ពុជានិងនៅសហរដ្ឋអាមេរិកលោកមេសវណ្ណរានិងក្រុមគ្រួសារបានប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហ៊ុនម៉ាណែតពីបទប៉ុនប៉ងធ្វើឃា
ដែលបានធ្វើការងារជាប់ដោយចេតនាដែលបណ្ដាលឲ្យមានទុកព្រួយផ្លូវអារម្មណ៍និងការចាប់ដាក់គុកដោយខុសច្បាប់ក្រមសាជីពនិងសង្គមសិវិលនៅតែចាត់ទុកចំនួននេះថាស្ថិតនៅក្នុងក្តីព្រួយបារម្ភ ក្រុមសាជីពនិងសង្គមសិវិលនៅតែចាត់ទុកចំនួននេះថាស្ថិតនៅក្នុងក្តីព្រួយបារម្ភនៅឡើយដែលចាំបាច់ត្រូវមានការកែលម្អបញ្ហាមួយចំនួនដែលជាមូលហេតុនាំឲ្យកម្មករដួលសន្លប់អ្នកស្រីសុជីវីរាយការណ៍របាយការណ៍ដែលផ្សព្វផ្សាយដោយបេឡាជាតិរបបសន្តិសុខសង្គមហៅកាត់ថាបសសនៅក្នុងពិធីបូកសរុបលទ្ធផលការងារសម្រាប់ឆ្នាំ2016នៅព្រឹកថ្ងៃទី15ខែមករាឲ្យដឹងថាក្នុងរយៈពេលមួយឆ្នាំកន្លងទៅនេះមានកម្មករដួលសន្លប់ចំនួន
ដែលបានធ្វើឲ្យចំនួនដល់ 14% ដែលបានធ្វើឲ្យចំនួនដល់ 14% រួមមានបញ្ហាចិត្តសាស្ត្រ
ปัญหารูปสะปัญหากีมีนังการถือการไทยเมาประเทียนการยาไลโกนโยบายในบอสสอในกระทรวงการเงินนำมันโดมันด้าวิจีจีเวะโลกเชี่ยวบนรถบนโยธากระทรวงบานยาวจัดตุกนักดอสไลปัญหาจับเต็งบุญยางนุชีประจำเกือบจุบรนเอาจำนวนกรรมกรได้ดูสันลับบ้านถอยจอ ยังบานเอาไปเป็นโยชุมาจากการที่แพ้มันเอากดสิ่งนี้ไปจากการเราลงจากนี้โดยที่กำไรตัวอย่างนี้เอาไปตรวจตามและขณะปัจจัยอยู่ไปเอาเงินชอลกร้อนเฮยชอลต้องเงินตำแหน่งเฮยเงินดีเซนกร้อนลองเมาส์ได้กว่าบานบันทึกนำดับใบสมัครตัดอันเป็นเลยแต่ขณะกว่าประเดี๋ยวที่ในกลายการเงินนั้นก็ยังในนอมก่อนถึงไม่ก่อนบันทึกนำเอาจะตามและขณะปัจจัยอยู่ไป ยืมบ้านมีสิทธิการมือที่ติดต่อไปอบรมตลอดบ่งปูการโบการการนี้เอาตอนการโยนนั้นที่มุ้ยการเดินจากบ้านครัวกลางสมรภูมิที่มันเดินจากบ้านครัวในการมุ้ยง่ายกลุ่มใบไม้ใบยางเขาหน้ากับบ้านปอนไม้ก็จะไม่ก่อสมรภูมิร่วมกับมีสมรภูมิจะเกิดการปัญหาการตัดตู้ที่เป็นปัญหานี้คือการยืมนายนอมเอาบุญพอดเอาตัดตู้ที่เป็นปัญหานะเดินทำแบบโบราณคิดนะฮะทำแบบโบราณอะไรที่ปัญหาไทยมองโดยเฉพาะยืมมันดำเนินการตรงจากนั้นคือการเอาคำโพนั้นคือการไทยมองปรับสิ่งจำดี ขนงจำน้ำมูลหายแต่งนุบอสสอเราเคยทาการในสันลับได้ปัญหาจะตัดซะเมียน30ปีร้อยปัญหารูปสะมาไพ่ปีร้อยปัญหากีมีเมียนดับประมัยปีร้อยนังการถ่ายเมาส์เมียนดับประมุ่ยปีร้อยสหชีพนังองค์การสังคมสิเวอร์ได้ฝึกการเงี้ยขนงวิสัยการเงี้ยตัวสกอตการในนี้ปัญหาในแต่กึศธาจำนวนในแนวดูสันลับน่าแต่ชิกได้ปลุยบารมประเทศสหเพียบการเงี้ยกัมพูชีหลอกอัดทนเมียนประสาทาปัดแม่นแต่เมียนการถอยจ่อ ปัญไตลูกหน้าอ้อยกระสวงเราเมียนกิเทนการเมืองมัดชมพูรงจะได้รบคืนถ้ามันบ้านไกลลมอสถานเพียบในขนงรงจะถ้าอยากทรวดบ่คืนปัญหามันกลับลาให้มันพร้อมดอกไร้อาเชียนตลอดกะบัดก็จะนายนอมนายนอมบัดรึกอกชัวก่อนมาจะยะนำไปกวาดทัวนั้นไอ้กวาดยึดจำหลังไว้ไอ้แปะปอนเป็นหนึ่งข้างกระสวงแบนเบย์ก็ยังได้บุษณีข้างฟังข้าง ทางสำนองอะไรนั้นบุษณีกาเกียงหรือเข้าใจจะเทตหาอย่างไรคือการเวียนปัญหามันดอกไร้ตัวใบอย่างนั้นก็เป็นในแต่ปัญหาได้จำได้ในยุคปฏิบัติในมิจฉาโนรสัมปวันเพียบการเงี้ยนักสตรีมนุษย์ลูกมือโตล้าตัวสกอตหาการดูสันลับระบบกรรมกอได้มีจำนวนรอบรอยเนี่ยมาดองมาดองปัจจุบันกัดบันทอยลูกมีนประสาทได้ท้าจำใบหน้าได้กระสวงตระปงเรื่องกรมอธิการเกย์ ทั่วยังนาเอาบำเพ็ญการเงียบบานตรมเตอร์ตามฉบับแล้วครองฉบับเพื่อตำราเอาจบเพื่ออธิการเกษตรมาแต่บานมาดองได้ลองรู้จับมือสัมภาระจัดไซน์ยิ่งเป็นการรู้จับมาชิมล้วนได้บานกองบุกอธิการเกษตรให้จะจบเพื่ออธิการเกษตรต่อเนื่องกองมันเติมเชื่ออาในวอดอันมีประสิทธิภาพระบายการระบบองค์การอันตรายเชิดคางการงี้หากระทะไอโลกันลองเตอร์เราเคยนายท้าปัญหาได้ทั่วการประกอบดูดสินลับรวมมิ้นการตัดตัวเตี้ยนควาชีวิตจิต เนื่องมิ้นปัญหาจิตศาสตร์กำได้ลางคลั่งในขนมรงจะคลักชาวเชิงโจลสารจิตกีมีนั่งกรรมกรฝึกการไทยเมาจรานขนมชิ้นน้ำปีป้อนดับปรำปีนี้ดับใบตุบสกัดการดูดสันลับระบบกรรมกรบอสสอหนึ่งจัดวิธีนิกาหนึ่งสับสายอบรมดอนในโยจุ้ยนั่งกรรมกรในโยจิตเอาโยดั้งไปแหลกคานการงี้แหลกคานอาหนามัยนั่งสวัสดิ์เพียบการงี้การถ่ายตอมสกปรกเพียบนั่งการเพียบปฏิทานในกันหลายถือการเรียบจำแบบบันโดบันดากรุบงโกลจุ่มเนียง ตบสกัดการในสันลับในการช่วยสังเคราะห์กรรมกรตามสหกริชคริสตานนิคยมโสจีวีอาซีเซรัยพนมเปิงบัตรสหชีพสไรกรรมกรโครงหนึ่งประรูปพิธีดักกำรองกากรมวิญญาณคันกรมรูปคูบเลือกตีดับใบชนะในกาบบังสำนักโลกชีวิตเชียเนื้อไทยที่มาภัยปีแขมการานี้ประตูใบชีสลาฤกษ์จะทนิพนมเปิงมันอนุญาตกระดอยพิธีนิโครงหนึ่งประรูปเนื้อมุกรูปสำนักระบบโลกชีวิตเชียเนื้อขังไรส่วนฉบับวิมีนไอกริตตุลมุกวันหลังกา ដោយមានការអញ្ជើញចូលរួមពីសំណាក់ថ្នាក់ដឹកនាំនិងសមាជិកសហជីពមកពីគ្រប់ខេត្តក្រុងប្រមាណ150នាក់លោកមានរិទ្ធរាយការណ៍ព័ត៌មាននេះអនុប្រធានសហជីពស្រីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកម៉ាន់សិង្ហាបានបញ្ជាក់ថាសហជីពរបស់លោកនឹងចូលរួមកិច្ចប្រជុំពិភាក្សាការងារអំពីគម្រោងពិធីដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធគម្រប់ខួបលើកទី13ឆ្នាំនៃការបាញ់សម្លាប់លោកជីវិជាជាមួយមន្ត្រីសាលារាជធានីភ្នំពេញនៅព្រឹក
ដែលមានតែកម្មវិធីជួបជុំគ្នានៅពីមុខរូបសំណាក់លោកជីវជាដើម្បីដាក់កម្រងផ្កាជាកិច្ចរំលឹកដល់គុណបំណាច់ដែលលោកជីវជាបានពលីជីវិតដើម្បីទាមទារសិទ្ធិសេរីភាពនិងការដំឡើងប្រាក់ឈ្នួលជូនកម្មករលោកម៉ាន់សិង្ហបានបន្តថា
ក្រៅពីកម្មវិធីដាក់កម្រងផ្កានេះក៏នឹងមានផងដែរនៃការថ្លែងសារអំពីវនាវឲ្យរដ្ឋាភិបាលជួយពន្លឿនការស៊ើបអង្កេតវេជ្ជមុខរោគឃាតករពិតប្រាកដដែលបានបាញ់សម្លាប់លោកជីវជា យើងក្រណែក្រុមមានហានហើយយើងនឹងមានដៃមានថាអំពីវនាវឲ្យប្រដ្ឋាភិបាលដឹកដៃរបស់យើងដើម្បីវិញមុខរោគឃាតករប្រដ្ឋាភិបាលបានបង្កើតគណៈកម្មការឲ្យគណៈកម្មការនោះហាក់បីដូចជាមិនដើរសោះមកដល់ឥឡូវនេះយើងឃើញថា3 ឆ្នាំហើយ3 4 ឆ្នាំហើយគណៈកម្មការដែលធ្វើអង្កេតឃាតកម្មលើជីវជានឹងអត់មានព័ត៌មានអីដែលដល់មកវិញ ញាក់មកក្រុមគ្រួសារនៃសច្ញាទេបាទបងប្រុសបង្ការរបស់លោកជីវជាគឺលោកជាមុនីក៏មិនទាន់មានសង្ឃឹមថាគ្រួសាររបស់លោកនឹងទទួលបានពន្លឺយុត្តិធម៌នេះដែរខ្ញុំអត់ទៀតថាយុត្តិធម៌បានតាមរយៈគណៈបកកណ្ដាលអំណាចនឹងរអោយទេខ្ញុំមានជំនឿថាយុត្តិធម៌នឹងវាបានដោយគណៈបកសង្គ្រោះជាតិដែលរអោយក្រុមគ្រួសារនៃជនរងគ្រោះទាំងអស់ទាំងសុខវិធីទាំងលោកតាមលៃ อย่างที่วิธีอย่างรัฐบาลอะไรอย่างดาราจิมเรียงอย่างอาดัมอ้อมรัชดีที่ปรึกษาตำรวจของแผ่นนั้นอย่างตำรวจฟังซ้อมมุนเทือนอย่างเนี่ยพัดบังไอ้ที่ฉันขยมถึงคำท้าที่หมวดชั้นเตอร์หมวดชั้นขยมอัดยิ้มถึงคำท้าอาณาจักรการอำนาจที่เราเห็นถูกเอาใช่ลูกจีวิจิ้วคือจะติดตั้งสถาปนักสหจิบสไรกรรมกรในวิจิณาจักรกัมพูชีดอลลาร์ใบละใบมันเนี่ย ได้เห็นในใจริคุณรัฐบาลลงนโยบายไตรหุ่นแสนได้อดสมใจนั่งบ้านโจรมดังนอมปฏิกรรมต่อวัดเตรียมเตียสติสไรเพียบนั่งดำหลังประชนโจรกรรมกอกรรมการนี้ตู้เตรียมประเทศจีจันเลิกการได้ลุกในรูเรียนเมียนจิวัฒน์ในลอยลุกเต้าบ้านคิดก่อนมันสกอลมกบันสำลับในมกโตบลัวกระแสนขังกรอยระบองวัดหลังกาดิจิณีพนมเป็นการปิดง่ายตีมาภัยปีไขมักราชนำปีปอนบุญ ก็มาตรำชนำปีปอนดับปรำปีนี้อริยะเปิลดับใบชนำห้อยได้ยาโทรรัฐบาลในไต้หวันตัวอันเวทมกโรคิตกอปัดประกอบได้บ้านสำหรับโลกชีวิตเชี่ยบ้านในหลายเตอาซีสไรมันอาจจะต้องสมการชลายบุญพลื้อปีข้างมันตรีเนี่ยนอมเปียสลาริชนีพนมปิงจุ่มวิ่งกลมรงปิธีได้คำร้องกากรุบวิญญาณคันบ้านในหลายเตกาปิดไงดับปรำใบสมัยนี้ขยมบาทเมียนรัฐอาซีสไรวอชิงตัน ปัดกระทรวงเรียบจำแนกในนโกรูปนัยกรรมนั้นสำนักกำหนดยกไงที่มาเผยแข่งมากราชนำปีปอนด์ดับตรงปีดับใบเฉยๆรถดมนอสไรจมวยกรมหุ่นสกอตอำเภอจำนวนปีในแคบกอกงตามบันดังระบบปวดประมาณมาร้อยเจ็ดสิบกุศลลูกซ้อนจันรัฐาริกาอัมพีเรนิกรมหุ่นตั้งปีได้ในจุปิเพสานีกิจยาดัดกรมหุ่นระบองยาลียงพัดนั่งกรมหุ่นระบองยาเฮงหอยได้ปูรับประมาณมาร้อยเจ็ดสิบกุศล อ้างทางกรมหุ้นตั้งปีนี้บานชูชายบอมพลายได้ทลีนำพัฒนาสมัยระบบโปเกกาปีชนะปีปอนประมวยโยงตามเด็กขัดจอดไงตีดอกใบแมกราชนะปีปอนประมปีได้ดั้งตือกรมหุ้นสกอตอำเภอกอกงแพลนเทสันนั่งกรมหุ้นกอกงสุเกอร์อินดัสทรีออยดังท้ากระทรวงบานจัดตั้งโลกติดทนจีอนุรักษ์เลขาธิการนั่งกรมการเงียดอสไลวิเวทได้ทลีตีประมใบดำใบปินนติตั้งวิเวทนั่งจูปิพิษาจมวยนั่งดำนางกรมหุ้นตั้งปี ក្រៅពីលិខិតដាក់ទៅក្រុមហ៊ុនទាំងពីរដើម្បីជួបពិភាក្សាក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់ក៏បានផ្ញើលិខិតមួយផ្សេងទៀតដើម្បីអញ្ជើញពលរដ្ឋចំនួន15គ្រួសារដើម្បីជួបពិភាក្សារោគដំណោះស្រាយជាមួយនឹងក្រុមហ៊ុនអង្គការហេងហុយនៅរសៀលថ្ងៃទី20ខែមករាឆ្នាំ2017ដំណាងពលរដ្ឋមានទំនាស់ដីធ្លីនៅស្រីផាយើងថ្លែងថា ការរៀបចំចំនួនរវាងប្រជាពលរដ្ឋទាំង15គ្រួសារក្នុងចំណោម175គ្រួសារជាមួយក្រុមហ៊ុនគឺជាផ្នែកមួយនៃដំណើរការនៃការដោះស្រាយតែលោកស្រីយល់ថាប្រសិនបើការជួបនេះគ្រាន់តែជាការជជែកហើយមិនមានដំណោះស្រាយនោះគឺធ្វើឲ្យប្រជាពលរដ្ឋអស់ជំនឿទៅលើស្ថាប័នមួយនេះទាំងស្រុង ดำน้องสายนึงเต้าแค่แต่มวยภูมิคุมสลบแต่มวยหาดไอ้บานเจ๊ไอ้ดำเลือกหน้าในตุกกรันได้จะเจ๊เบอร์เลือกมุนปรับยังได้จะเจ๊จมวยกรมหุ่นมาดองไงหาดไอ้บานเลือกนี่ได้จะเจ๊เตียนเบอร์สนาเจ๊เอโน่แต่ช้อยถ้าจะเจ๊จะเจ๊จะเจ๊ก็ได้จะเจ๊จะเพี้ยนซาให้อัดเมียนดำน้องสายนึกตาพวกยังกันไหมพวกยังบัดบังจมเนื้อเลือกกระซุ่งแต่งซ่องเบอร์สนาเจ๊ทั่วไปนี่กรมปีเจี๊ยบรอดมีดำน้องได้ทลีประมาณ100เนี่ยได้ดำนางเอาปร
ដែលក្រសួងក្រុងយកទៅជជែកជាមួយក្រុមហ៊ុននោះផ្សព្វផ្សាយជាសាធារណៈ
ការពីថ្ងៃទី5ខែមករាឆ្នាំ2007លោកទេពធនអនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានសន្យាថានឹងយកសំណើរបស់ពលរដ្ឋដែលស្នើសុំសំណងជាដីទំហំ២ហិកតាក្នុងមួយគ្រួសារនិងការសាងសង់ផ្លូវមួយខ្សែប្រវែង90ម៉ែត្រទៅជាជ័យជាមួយក្រុមហ៊ុនដោយឡែកសំណើសុំសំណងលើការខូចខាតជាថវិកាចំនួន5000ដុល្លារនោះនៅមិនទាន់ទទួលបានការឆ្លើយតបយ៉ាងណានោះទេ តេតតងទៅនឹងសំណើសុំសំណងជាប្រាក់5000ដុល្លារនេះលោកទេពធនបានឲ្យអាស៊ីសេរីដឹងការពីថ្ងៃទី9ខែមករាថាលោកមិនសូវមានសង្ឃឹមថាក្រុមហ៊ុននឹងចិញ្ចសងនោះឡើយដោយសារតែដីដែលប៉ះពាល់គឺជាដីរបស់រដ្ឋដែលបានជួលទៅឲ្យក្រុមហ៊ុនឯកជនទៅហើយទោះយ៉ាងណាក្រុមពលរដ្ឋនឹងរងចាំមើលលទ្ធផលបន្ទាប់ពីការជួបចរចាគ្នានៅថ្ងៃទី20មករាខាងមុខនេះសិនតំណាងពលរដ្ឋអាស្រីផាយើងអះអាងថា បាទទោះបីជាក្រុមហ៊ុនយល់ព្រមផ្ដល់សំណងដល់ប្រជាពលរដ្ឋ15គ្រួសារនោះក៏ដោយក៏ពលរដ្ឋនឹងនៅតែរួមគ្នាតវ៉ារហូតតតែពលរដ្ឋទាំង170ប្រាំគ្រួសារទទួលបានដំណោះស្រាយអ្នកស្រីផៅញឿងឲ្យដឹងបន្តពីចូលជួបជាមួយនឹងដំណាងក្រសួងរៀបចំដែនដីនៅព្រឹកថ្ងៃទី15ខែមករាថាប្រសិនបើការជួបចរចានេះបានលទ្ធផលយ៉ាងណាដំណាងក្រសួងនឹងយកលទ្ធផលនេះទៅដាក់ជូនរដ្ឋមន្ត្រីសម្រេចដោយឡែកប្រសិនបើការជួបនេះ មិនទទួលបានលទ្ធផលវិជ្ជមានទេក្រសួងនឹងបញ្ជូនពាក្យបណ្ដឹងនេះទៅតុលាការខ្ញុំសនចន្ទរថាអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញមន្ត្រីអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនិងមន្ត្រីជំនាញសាខាកម្មគ្រប់គ្រងខេត្តបរសេនុបានរកឃើញសារធាតុគីមីនៅលើគ្រឿងសមុទ្រនិងអាហារទទួលទានមួយចំនួនដែលអាជីវករដាក់លក់នៅផ្សារវេរិញខេត្តបរសេនុតើមន្ត្រីមានសមត្ថកិច្ចនិងមានវិធានការយ៉ាងណាចំពោះករណីនេះ បាទលោកនៅនេះបានស្ដាប់សេចក្តីរាយការណ៍ជុំវិញរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនៅពេលបន្តិចទៀតនេះបាទលោកនៅនេះជាទីមេត្រីនាយកដ្ឋានបច្ចេកទេសនិងគម្រោងអន្តរវិស័យកំពុងចាប់ផ្ដើមសាងសង់ស្ពានបណ្ដែតទឹកជាបណ្ដោះអាសន្នមួយយ៉ាងប្រញាប់ប្រញាល់ដើម្បីឲ្យភ្ញៀវទេសចរបានឆ្លងទៅទស្សនាអង្គរវត្តជាបណ្ដោះអាសន្នដើម្បីជំនួសឲ្យរៀនហាលបុរាណដែលកំពុងទ្រុឌទ្រោមទៅហើយនោះ ការសាងសង់ស្ពានពងបណ្ដែតទឹកនេះស្របពេលដែលអ្នកជំនាញអន្តរជាតិរួមនឹងអាជ្ញាធរអប្សរាបានយល់ស្របដូចគ្នាថារៀនហាលបុរាណនៅប៉ែកខាងលិចរបស់ប្រាសាទអង្គរវត្តអាយុកាលជាង1000ឆ្នាំដែលទ្រុឌទ្រោមទៅហើយនោះគឺចាំបាច់ត្រូវតែជួសជុលឲ្យល្អប្រសើរឡើងវិញលោកហងសាវយុទ្ធរាយការណ៍ជុំវិញរឿងនេះ អ្នកជំនាញផ្នែកស្ថាបត្យកម្មរបស់អាជ្ញាធរអប្សរាឲ្យដឹងថាគេនឹងចាប់ផ្ដើមគម្រោងជួសជុលស្ពានហាលបុរាណនៅប៉ែកខាងលិចរបស់ប្រាសាទអង្គរវត្តនៅពេលឆាប់ៗនេះ ស្ពានហាលបុរាណដែលមានប្រវែងប្រហែល200ម៉ែត្រសម្រាប់ឆ្លងកសិនចូលទៅទេសនាអង្គរវត្តដែលកសាងឡើងតាំងពីអំឡុងឆ្នាំ1113មកនោះគឺកន្លែងខ្លះមានសភាពបាក់ស្រុតនិងពុកផុយដែលត្រូវធ្វើការជួសជុលជាចាំបាច់ប្រធានគម្រោងជួសជុលស្ពានហាលប៉ែកខាងលិចរបស់អង្គរវត្តក្នុងដំណាក់កាលទី2គឺលោកអនសុភា លោកមានប្រសាសន៍នៅព្រឹកថ្ងៃពុធទី15ខែមករាថាកាលពីសប្តាហ៍មុនក្រុមអ្នកបុរាណវិទ្យារបស់អាជ្ញាធរអប្សរាដែលសហការជាមួយសាកលវិទ្យាល័យសូហ្វីយ៉ាជប៉ុនបានរួមគ្នាធ្វើកំណាយនៅតាមស្ពានហាលនោះដើម្បីសិក្សាជាមុនទៅលើគម្រោងជួសជុលមន្ត្រីដដែលបញ្ជាក់ថាគេនៅរងចាំតែអនុសាសន៍ពីអ្នកជំនាញអាត់ហុកនៃគណៈកម្មាធិការសម្របសម្រួលអន្តរជាតិសម្រាប់អភិវឌ្ឍនិងការពារបេតិកភណ្ឌដែលហៅកាត់ថា ICC របស់អង្គការយូណេស្កូប៉ុណ្ណោះលោកអនសុភាពបញ្ជាក់ថាបើតាមលោកដឹងអ្នកជំនាញអាត់ហុកអង្គរនិងមកពិនិត្យមើលស្ពានហាលអង្គរនៅថ្ងៃទី20ខែមករាបន្ទាប់មកបើអ្នកជំនាញផ្ដល់អនុសាសន៍យ៉ាងណាគឺគេនឹងចាប់ផ្ដើមគម្រោងជួសជុលស្ពានហាលរបស់អង្គរវត្តតែម្ដងគម្រោងជួសជុលមួយៗការស្រាវជ្រាវជាការចាំបាច់បំផុតគណៈកម្មការអាស៊ីនឹងគេឲ្យយើងនឹងធ្វើការស្រាវជ្រាវមុននឹងយើងធ្វើចាប់ផ្ដើមនឹងគម្រោងហើយកាលពីពី3សប
ដែលចាក់មកកលនឹងបាទនៅលើខុសស្វេនេះកាលពីសម័យបារាំងមានការជួសជុលមានអីប៉ុន្តែមិនសូវសម្បូរបែបទេដោយសារកាលពី50 ឆ្នាំមុនគឺថាផ្នែកជីវវិទ្យាសាស្ត្រនោះវាមិនទាន់មានការជឿនលឿនបាទលោកអនសុភាពឲ្យដឹងថាស្ពានហាលបុរាណដែលសាងសង់ពីថ្មបាយក្រៀមចំនួន 16 ស្រទាប់ខាងក្រោមបានពុកផុយខ្លាំងចំណែកឯឯដីដែលគេចាក់បំពេញក្នុងទួស្ពានហាលទៀតសោតក៏ច្របូកច្របល់ដែរដោយសារតែមានការជួសជុលមិនដឹងពីសម័យណាច្បាស់លាស់ស្ពានហាលបុរាណរបស់អង្គរវត្តនេះធ្លាប់បានជួសជុលម្ដងមកហើយនៅក្នុងអំឡុងទសវត្សរ៍ទី 60ប៉ុន្តែมันមានលក្ខណៈបច្ចេកទេសល្អទេ
ស្របនឹងការចាប់ផ្ដើមគម្រោងជួសជុលស្ពានហាឡង់កូនេះមន្ត្រីអាជ្ញាធរអប្សរាមួយផ្នែកទៀតក៏កំពុងចាប់ផ្ដើមសាងសង់ស្ពានពងបណ្ដែតទឹកធ្វើពីផ្លាស្ទិកដើម្បីទុកឲ្យភ្ញៀវទេសចរដើរឆ្លងទៅទស្សនាអង្គរវត្តជាបន្តហាសន្នដោយសារតែគេត្រូវការបិទស្ពានហាបុរាណទាំងស្រុងមួយរយៈសិន ប្រធាននាយកដ្ឋានត្រួតត្រងបច្ចេកទេសនិងគម្រោងអន្តរវិស័យទទួលបន្ទុកសាងសង់ស្ពានបណ្ដែតទឹកលោកហេងកឹមលេងមានប្រសាសន៍ថាអាជ្ញាធរអប្សរាបានបញ្ជាទិញស្ពានផ្លាស្ទិកដែលមានពងបណ្ដែតលើទឹកពីក្រុមហ៊ុនមួយរបស់ប្រទេសកាណាដាដើម្បីរៀបចំឲ្យភ្ញៀវទេសចរដើរឆ្លងកសិនទៅទស្សនាអង្គរវត្តជាបន្តហាសន្នសិន លោកអះអាងទៀតថាស្ពានពងដែលមានបណ្ដោយ170ម៉ែត្រនឹងទទឹង10ម៉ែត្រនេះគឺអាចធានាសុវត្ថិភាពខ្ពស់ដល់ភ្ញៀវទេសចរឲ្យដើរឆ្លងពី3000ទៅ6000នាក់ក្នុងម្ដងពងម្ដាយទឹកនេះគឺ1ម៉ែត្រការ៉េអាចផ្ទុកទម្ងន់បាន270គីឡូក្រាមប៉ុន្តែជាលក្ខណៈតាមរយៈកម្មគឺយើងអនុញ្ញាតឲ្យប្រើប្រាស់1ម៉ែត្រការ៉េមនុស្សតែ2នាក់ទេអញ្ចឹងស្ពាននេះអាចផ្ទុកមនុស្សបាន8000នាក់ទោះបីមនុស្សច្រើននាក់បានប៉
ស្ពានពងមិនដែលទឹកបណ្ដោះអាសន្ននេះកំណងជាត្រូវគេទុកឲ្យភ្ញៀវទេសចរដើរឆ្លងទៅអង្គរវត្តរយៈពេលប្រាំឆ្នាំដោយយោងទៅលើគម្រោងជួសជុលស្ពានហាលបុរាណរបស់អង្គរវត្តមានរយៈពេលប្រាំឆ្នាំដែរនោះស្ពានពងមិនដែលទឹកនេះអាចនឹងបើកឲ្យដំណើរការនៅអំឡុងខែមេសាខាងមុខនៅពេលដែលអ្នកបច្ចេកទេសសាងសង់ត្រួតពិនិត្យពីសុវត្ថិភាពរួចរាល់ហើយនោះ ខ្ញុំហងសាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបលោកនៅនឹងជាទីមេត្រីសហគមន៍ភ្នំនៅភូមិឡៅកាសង្កាត់សុខដុមក្រុងសែនមនោរម្យនិងមន្ត្រីអង្គការអាត់ហុកខេត្តមណ្ឌលគិរីរកឃើញឈើមូលដែលសហគមន៍អភិរក្សសម្រាប់ទុកជាឈើច្បាស់ដងជាប់ទឹកលួចចិញ្ចឹមជីវិតរាប់រយដើមត្រូវគេកាប់ធ្វើអាជីវកម្មរំលោភទៅលើសិទ្ធិគ្រប់គ្រងនិងអាស្រ័យផលព្រៃឈើរបស់ជនជាតិដើមភាគតិចលោករដ្ឋាភិបាលរាយការណ៍ គុលឈើប្រមាណ30គុលនិងឈើមូលជាង20ដើមដែលគេកាប់ថ្មីៗត្រូវបានសហគមន៍ភូមិឡាកាសង្កាត់សុខដុមនិងមន្ត្រីអង្គការអាថុករកឃើញជាវត្ថុតាងបាត់ល្មើសព្រៃឈើដែលសហគមន៍បានប្តឹងសុំឲ្យអាជ្ញាធរជួយទប់ស្កាត់នៅព្រឹកថ្ងៃទី16ខែមករាសមាជិកសហគមន៍ឡាកាដប់នាក់និងអង្គការស៊ីមនុស្សអាថុកពីរនាក់បានធ្វើដំណើរជួបព្រៃដែនបំរុងទុកអចិន្ត្រៃយ៍របស់រដ្ឋនាសង្កាត់សុខដុមស្ថិតនៅចម្ងាយជាង10គីឡូម៉ែត្រព
ជាដើមឈ្មោះរបស់សហគមន៍រក្សាទុកប្រកបរបរដងជាប់ទឹកមន្ត្រីសម្រភសម្រួលអង្គការអាត់ហុកខេត្តមណ្ឌលគិរីលោកសុករថាក៏សម្គាល់ថាដើមឈ្មោះជីវភាពឈើត្រាចកូគីប្រមាណ30ដើមត្រូវគេកាប់រំលំដើមខ្លះត្រូវគេអាជ្រៀកជាឈើជ្រុងនាំចេញអស់នៅសល់តែគល់និងជំនឿឈើដោយឡែកឈើមូលប្រមាណជាង20ដើមបន្សល់នៅក្នុងព្រៃមិនទាន់អាជ្រៀកនៅឡើយលោកថាវត្ថុតាងដែលមន្ត្រីអាត់ហុករកឃើញ នេះគ្រាន់តែជាមួយផ្នែកនៃដើមច្បាស់ជាច្រើនកន្លែងដែលគេកាប់ក្នុងព្រៃរបស់រដ្ឋនេះពិតជាមានការកាប់មែនវាឃើញមកកាប់មែនបាទការកាប់នេះគ្រាន់តែជាចោះបាទគាត់ថាចោះយកឈើដែលសំខាន់សំខាន់ហើយគុំធំការកាប់នឹងពិតជាចំនួននឹងគាត់អាងបាក់ថែហ្នឹងមែនហើយយើងបើមិននេះយើងស្រង់រូបភាពនិយាយទៅវាមិនមែនទីតាំងតែម្លែងទេគឺគេធម្មតាគឺគេចោះឲ្យតំបន់នេះអពន្នកកាត់ឡើងទៅគឺព្រៃស្រោងសុខស្អាតមកស្រ្តីជនជាតិដើមភាគតិ
ជនសង្ស័យដែលមានឈ្មោះក្នុងពាក្យបណ្ដឹងរួមមានឈ្មោះច្រាងខែនមេវចន្ទាញៀនថៃនិងប្រជាពលរដ្ឋចំណាក់ស្រុកឈ្មោះតាសឿនអ្នកស្រីចាត់ទុកសកម្មភាពកាប់ដើមច្បោះអ្នកភូមិថាជាការបំផ្លាញព្រៃឈើដែលអ្នកភូមិអភិរក្សសម្រាប់អាស្រ័យផលនិងជាព្រៃអភិរក្សសម្រាប់សំចុះបញ្ជីជាព្រៃស្រីមរងសហគមន៍ แต่ต้นปัญหานี้นี่คันรถบาปรีเชอร์ขาดมนุษย์กิริโลกวงศกเสรีบัญชีนักสังเกตีดับประมัยคายมากราธาสามัญโลกบานตะตัวระบายการนิฮายนึงกับปุ้งเรียบจำจอกสปินตีตังนุ่งนุ่งสังเกตไอ้ลูกท้าดามเชื่อขนมแดนปรีบำรงตกอาจารย์ไรคือจิตทุนเทียนความคิดได้รอดกาปีหายในสระกุ้มมันมีสติลุ่รือกับเฟื่อจีบการบานลอย ว่านักเรียนดามชื่อจีบางร้อนสัตว์ตอนอาจจะใช้เท้าหนึ่งบานลูกหนักลูกหรอกข้องนะเพื่อให้เรียนหมายการมาว่าจะเบิร์ตไอจิมโซ่เติมแต่มันก็ไม่จะเบิร์ตเต็มตามการกรุงตุกมันใส่อาทกหนึ่งรีบจำไอกระซาออนตรากุ้มหนึ่งปีบันดังรวมหนึ่งรูปทอดได้ชีพวัตถุต่างบอดระเบิดปรีเชอร์หนึ่งไงตีหลับประมูลคายมากระจุนสาบานแปะปอนหนึ่งสาบานอายกาสลาดำบงคายเซอร์ปังเกตการณ์ในนี้ขยม รัฐาวิสาลอาซีเซรีริกาพิคาตรัตนกิรี
លោកនៅនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមលោកនៅនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សាយផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៅនេះ បាទលោកនិងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ផ្សាយអំពីអ្នកតាមដានស្ថានភាពសង្គមចង់រដ្ឋាភិបាលបើកចិត្តឲ្យទូលាយសម្រាប់សេរីភាពសារព័ត៌មាននិងទុកឲ្យប្រជាពលរដ្ឋជាអ្នកវិដំឡៃមន្ត្រីកម្មគ្រប់គ្រងខេត្តប្រសេនុបើកយុទ្ធនាការទ្រង់ទ្រាយធំរកសារធាតុគីមីដាក់នៅក្នុងបន្លែត្រីសាច់និងអាហារសមុទ្រ នាទីសុខភាពសប្តាហ៍នេះលោកលានៀងនឹងបានស្វែងយល់ពីផលប៉ះពាល់សុខភាពដោយការបំផ្លាញកាកសំណល់ផ្លាស្ទិកហើយនៅចុងកម្មវិធីលោកលានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញអស់លោកលានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រី ក្តីរាយការណ៍ផ្សាយណែវិភាកស្ថានភាពសង្គមឲ្យតម្លៃចំនួនរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងអ្នកសារព័ត៌មានក្នុងស្រុកប្រមាណ1000នាក់នោះថាគឺជារឿងល្អតែថារដ្ឋាភិបាលគួរបើកចិត្តឲ្យទូលាយសម្រាប់សេរីភាពសារព័ត៌មាន កាលពីថ្ងៃទី14ខែមករាគឺចំថ្ងៃខួបទី31ឆ្នាំនៃការឡើងកាត់អំណាចរបស់លោកហ៊ុនសែនលោកបានដើរតួជាគ្រូបង្រៀនអ្នកសារព័ត៌មានដោយលើកទឹកចិត្តពួកគេឲ្យសរសេរការពិតនិងកុំឲ្យដើរតួកាច់រៀងហួសពីតួនាទីរបស់ខ្លួនជាអ្នកនាំសារបាទលោកជីវិតាមានសេចក្តីរាយការណ៍ផ្សាយជុំវិញរឿងនេះ ប្រធានអង្គការវេទិកាអនាគតលោកអ៊ូវរៈយល់ថាការផ្ដួចផ្ដើមឲ្យមានការជួបជុំគ្នារវាងនាយករដ្ឋមន្ត្រីជាមួយអ្នកសារព័ត៌មានគឺជាចំណុចវិជ្ជមានហើយដើម្បីឲ្យកាន់តែល្អប្រសើរនោះកុំឲ្យមានការរើសអើងអ្នកសារព័ត៌មាន ប៉ុន្តែបើសិនគាត់បើកឲ្យអ្នកសារព័ត៌មានទៅគុណគាត់ចូលរួមទៀតគាត់ត្រូវបង្ហាញរូបភាពគាត់រៀងល្អជាងនៅទៅទៀតលោកហ៊ុនសែនដែលជានាយករដ្ឋមន្ត្រីស្ថិតក្នុងតំណែងយូរជាងគេនៅលើពិភពលោក បានឆក់ឱកាសថ្ងៃទី14ខែមករាឆ្នាំ2017ជាថ្ងៃដែលលោកទទួលបានដំណែងនេះកាលពី31ឆ្នាំមុនជួបជាមួយអ្នកសារព័ត៌មាននៅសន្តិការគីលំដាប់ផ្កាយ5រេស៊ីដង់សុខាភ្នំពេញទោះជាយ៉ាងណាក៏ដោយចុះការជួបជុំគ្នានោះមិនមែនជាវេទិកាសំណួរចម្លើយទេតែជាឱកាសសម្រាប់លោកនាយករដ្ឋមន្ត្រីថ្លែងប្រាប់អ្នកសារព័ត៌មានអំពីអារម្មណ៍និងទស្សនៈរបស់លោកចំពោះអ្នកសារព័ត៌មាន លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលហាក់ដូចជាធុញទ្រាន់នឹងអង្គភាពសារព័ត៌មានខ្លះយូរមកហើយនោះខ្លាំងថាលោកមានអារម្មណ៍ជួចជ្រែងជាមួយអ្នកធ្វើអត្ថាធិប្បាយវិទ្យុនិងទូរទស្សន៍មួយចំនួនដែលលោកហៅថាដើរតួហួសពីតួនាទីខ្ញុំមានពេលខ្លះខ្ញុំជិញនិយាយត្រង់សម្ដីខ្លះនាយករដ្ឋមន្ត្រីអត់ហ៊ាននិយាយប៉ុន្តែអ្នកធ្វើអត្ថាធិប្បាយហ៊ាននិយាយហ្នឹងថ្នាក់រដ្ឋមន្ត្រីកាន់តែលេងហ៊ាននិយ
ហើយធ្វើអ្នកសារព័ត៌មានកុំជួយសោះកុំជួយ លោកនាយករដ្ឋមន្ត្រីដែលមិនបញ្ចេញឈ្មោះស្ថានីយវិទ្យុឬទូរទស្សន៍ដែលលោកថាជ្រេញនោះបានហាមអ្នករាយការណ៍ព័ត៌មានកុំឲ្យដើរតួជាអ្នកធ្វើអត្ថាធិប្បាយផងជាចៅក្រមផងនិងជាអ្នកការពារក្តីផងជាអ្នកធ្វើអត្ថាធិប្បាយតាមវិទ្យុមួយចំនួនទូរទស្សន៍មួយចំនួនកំពុងដើរហួសពីតួនាទីរបស់ខ្លួនហើយដែលអាចមានពេលខ្លះជាឥទ្ធិពលទៅលើសាធារណមតិនិងរហូតជាឥទ្ធិពលទៅដល់បញ្ហាតុលាការទៀតយើងត្រឹមតែជាអ្នកផ
ปัจจุบันยุทธศาสตร์ล้วนไอ้บ้านเธอไอ้เชื่อมันจำใบประชุมดิเมียนเปย์คลาดาวตัวนาทีเชื่อเนี่ยนโยบายค่ะปะนี่กลัวแต่เธอแจ้ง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 อ๋อกรมเธอไหนมันเชื่อตัวนาทีระบอกล้วนดิตัวนาทีระบอกล้วนตรำไปแจ้งกาปัดแต่ท่านน่ะขังนี่เกยแจ้ขังนี่เกยแจ้ซ่อนนาทานใบมนาคือตกเอาเรื่องนั้นบ่าเรื่องนั้นเวลาใครเราตะลากาตกเอาตะลากาเกเธอกาซ่อนนาทานเกเสื้อบังเกตยื่นมันนะให้กรมเตจินะเธออาทานใบมันนะแต่บ่นอกมันเชื่อใจ
ឬអ្នកមើលជាអ្នកវិនិច្ឆ័យវិញនៅពេលណាសារព័ត៌មានវិទ្យុ
ឬទូរទស្សន៍ណាមិនផ្សាយព័ត៌មានដែលជាទីចាប់អារម្មណ៍របស់មហាជនឬខ្វះការពិតអង្គភាពសារព័ត៌មានទាំងនោះអាចនឹងបាត់បង់ប្រិយមិត្តរបស់ខ្លួនដោយស្វ័យប្រវត្តិសំខាន់បំផុតអ្នកដែលឲ្យគាត់ធ្វើការងារនឹងទេជួនកាលគាត់គិតថាធ្វើអញ្ចឹងទៅដើម្បីយកចិត្តមេអញ្ចឹងទៅប៉ុន្តែគាត់ធ្វើទុកពីការយល់ដឹងរបស់ខ្លួនគាត់ហើយគាត់ការយល់ដឹងនឹងកម្រិតពេកតែអញ្ចឹងគាត់ព្យាយាមនិយាយទៅខុសតែរឿងអញ្ចឹង
ដែលគឺអ្នកសាព័ត៌មាននិងអ្នកវិទ្យាឬមួយក៏អ្នកផ្ដល់បទទេនឹងចាប់តាមមានអត់ហេតុផលមានដំណោះអំណាងមានផ្ដោះតាងមានការស្រាវជ្រាវគុណប្រកបអីចឹងទៅក៏ចាប់តាមទទួលយកអីចឹងទៅដល់ពេលអីចឹងទៅគឺអ្នកសាព័ត៌មាននិងអ្នកវិទ្យាឬមួយក៏អ្នកផ្ដល់បទទេនឹងចាប់តាមមានប្រកាយជំនុនឬទៅការប្រកាយជំនុនទៅការចាស់ទុំជំនុនទៅការប្រឹងប្រែងចាត់ការជំនុនមុននឹងនិយាយដែរហ្នឹងក៏សិតតែជាជំហានការវិវត្តនៃសង្គមមួយជាទ
ខ្ញុំធ្វើការដោះដូររវាងផលប្រយោជន៍លុយកាក់និងការបំបិតព័ត៌មាននេះជារឿងដែលខ្ញុំធ្លាប់ឮយូរហើយហើយរឿងនេះរឿងពិតមិនមែនរឿងមិនពិតទេមានអ្នកមានប្រកាសមានអំណាចខ្លះធ្វើខុសហើយសារព័ត៌មានគេចាប់បានចិនដើម្បីទិញយកអាសារព័ត៌មាននោះ កុំឲ្យផ្សាយឬផ្សាយបំភ្លៃដោះដូរជាមួយលុយកាសារព័ត៌មានបែបនេះមិនអាចបំរើសង្គមបានទេក្នុងជំនួបជាមួយអ្នកសារព័ត៌មាននោះដែរប្រធានគណៈប្រជាជនកម្ពុជាក៏បានទទូចឲ្យអ្នកសារព័ត៌មានសរសេរនិងផ្សាយព័ត៌មានឲ្យបានលឿននិងទាន់ហេតុការណ៍ជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជំរុញឲ្យអ្នកសារព័ត៌មានកុំខ្លាចក្នុងការសរសេរការពិតនៅពេលមានមូលដ្ឋានច្បាស់លាស់និងព័ត៌មានច្បាស់ការ ទសេអពតកុំតមួលបកាយគេទៅបានហើយហើយក្នុងករណីដែលយើងមានការឆ្លោះឆ្លោយកុំខ្លាចនឹងធ្វើការកែតម្រូវឲ្យគេអានឹងបានយើងហ៊ានទទួលខុសនឹងត្រូវយើងចំណុចដល់គឺព័ត៌មានផ្សាយឲ្យច្បាស់ហ៊ានទសេកុំខ្លាចគេថាហើយបើសិនមានការផ្លាស់ប្លែងណាមួយមិនត្រូវគេឲ្យកែតម្រូវយើងកែដាក់ទំព័រកន្លែងតែណាហ្នឹងបើចេញចំណងជើងកន្លែងហ្នឹងយើងដាក់ថាកន្លែងហ្នឹងវិញកុំខ្លាចធ្វើយ៉ាងនេះជៀសវាងបាននៅការក្តីក្រំគ្នាតាម
ដែលមានការគាំទ្ររដ្ឋាភិបាលឬមាននិន្នាការគាំទ្ររដ្ឋាភិបាលភាគច្រើនតែបាត់ផ្អាប់មិនផ្សាយព័ត៌មានសំខាន់ៗដែលសាធារណជនគប្បីបានដឹងឧទាហរណ៍ព័ត៌មានស្ដីពីឃាតកម្មលោកបណ្ឌិតកែមលីដែលផ្អើលពេញពិភពលោកជាដើមប្រធានអង្គការវេទិកាអនាគតលោកអ៊ូវរៈយល់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ប្រកាសថាការជួបជុំគ្នានោះនៅឆ្នាំក្រោយនឹងធ្វើឲ្យបានធំជាងនេះទោះជាយ៉ាងណាក៏ដោយចុះបើតាមរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធកម្ពុជាបច្ចុប្បន្នមានសារព័ត៌មានប្រតិបត្តិនិងទស្សនាវដ្តីចំនួន 8 ដប់ 2មានប្រតិបត្តិអនឡាញចំនួន 72មានទូរទស្សន៍ផ្សាយតាមរលកធាតុអាកាសចំនួន 22មានទូរទស្សន៍ផ្សាយតាមផ្កាយរណបចំនួន 1 មានវិទ្យុចំនួន 330 និងមានសមាគមអ្នកកាសែតចំនួន 46 ខ្ញុំជីវិតាអាស៊ីសេរីភ្នំពេញ
បាទលោកនាងកញ្ញាជាទីមេត្រីមន្ត្រីអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនិងមន្ត្រីជំនាញសាខាកម្មគ្រប់គ្រងខេត្តប្រសិទ្ធនោះបានរកឃើញសារធាតុគីមីនៅលើគ្រឿងសមុទ្រនិងអាហារទទួលទានមួយចំនួនដែលត្រូវអាជីវករដាក់លក់នៅផ្សារវិរិញខេត្តប្រសិទ្ធនោះពជាពលរដ្ឋគ្រប់គ្រងសកម្មភាពចុះពិនិត្យបែបនេះនឹងស្នើឲ្យធ្វើសកម្មភាពបែបនឹងជាប្រចាំតទៅទៀតលើគ្រប់ប្រភេទទំនិញនិងចំណីអាហារគ្រប់ប្រភេទនៅតាមទីផ្
ដោយនាំយកមន្ទីរពិសោធន៍ចល័តមានស្តង់ដារអន្តរជាតិចុះត្រួតពិនិត្យរោគសារធាតុគីមីនៅលើចំណីអាហារបន្លែផ្លែឈើនិងគ្រឿងសមុទ្រស្រស់ស្រស់ដែលត្រូវអាជីវករដាក់លក់នៅផ្សារវាលរិញដោយបានរកឃើញសារធាតុគីមីដែលអាជីវករដាក់ទៅលើគ្រឿងសមុទ្រស្រស់មួយចំនួន អនុប្រធានសាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុលោកជាពេជ្រដែលបានដឹកនាំក្រុមការងារចុះពិនិត្យនៅផ្សារវាលរិញកាលពីព្រឹកថ្ងៃអង្គារទី17ខែមករាផ្ដល់សម្ភារថាការត្រួតពិនិត្យដោយមន្ទីរពិសោធន៍ចល័តរបស់អគ្គនាយកដ្ឋានកម្មគ្រប់គ្រងបានពិនិត្យទំនិញចំនួន26មុខផ្សេងគ្នា លោកថាមន្ត្រីជំនាញបានរកឃើញបង្គាស្រស់និងស្ពៃជ្រក់មានផ្ទុកសារធាតុគីមីលោកជាប៉ិចឲ្យដឹងថាមន្ត្រីជំនាញបានដកហូតចំណីអាហារមានផ្ទុកសារធាតុគីមីមានស្ពៃជ្រក់នៅបង្គាស្រស់ប្រមាណ14គីឡូក្រាមទៅរក្សាទុកនៅសាខាកម្មគ្រប់គ្រងខេត្តព្រះសីហនុដើម្បីឈានដល់មានវិធានការតាមផ្លូវច្បាប់និងដុតកំទេចចោល មន្ត្រីជំនាញរូបនេះអំពាវនាវដល់ក្រុមអាជីវករលក់ដូរចំណីអាហារទូទៅឲ្យមានភាពស្មោះត្រង់ដោយមិនត្រូវលួចដាក់សារធាតុគីមីទៅលើចំណីអាហារដើម្បីទុកលក់ដូរឬប្រើប្រាស់បានយូរនាំឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋជាអ្នកទទួលទាននោះទេអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋបងប្អូនអាជីវកម្មលក់ផលិតផលគុកចុកនឹងទាំងម្ហូបអាហារវិចខ្ចប់ស្រាប់ទាំងម្ហូបអាហារគ្រឿងសមុទ្រស្រស់ទាំងបន្លែទាំងជ្រូកសូមបងប្អូ
ลูกเชียร์ไปจะดังมันต่อติดท่าการน้อมโยกมันตีปีศาจจะลับเปียแกในยุคทานกรรมกองตรุลหมกปีเด็ดรถซาลเทตกีมีในตามตีปซาไข่เปรเซียนุเปนนี่เมียนระยะเปรปีไทยจะปีไทยตีดับรมปีดับไทยตีดับรมใบไข่แม่กระดาโดยกำหนดตีปซาโกดาวซาเวริงหนึ่งซาลือ ลูกสนายออยประเจี๊ยบรอดปีไซกรมอาชีวกอโดยโจรุนสหการจีมวยมันตรายจุ่มเนียนกามกองตรุลขนงสักการมาเพียบเจ้าตรวจเป็นนักรอกสารเทศกีมีแต่เลยจำในอาหารไอ้บ้านเตียงออกนี่รูอายหนึ่งประชมมกฉบับบากรมอาชีวกอรูปนามเหม็นเนี่ยหรือเริงตัวตึงมันสหการจีมวยมันตรายจุ่มเนียนได้เจ้าทเวกาในตามกูดาวเนียนเนี่ย เนี่ยการเจ้าปีนิดรถสารเทศกีมีนี่ลูกเจี๊ยบไปกับบ้านเฉลี่ยปนยลอับรุ่มดอกเนี่ยปลาปลาหนึ่งเนี่ยลุ่ดด้วยจำในอาหารอาชีพประกอบลุ่เครื่องสมบัติสระสระหนึ่งเหมือนลายพลายเชื้อไตรซาเจดามได้คาดมันเตาไอปลาสารเทศกีมีดะมกเลยตุ่มนิ่งเรือหาตัวตัวเตี้ยนำใบตกบานอยู่หนุ่มตีปลูกกาปลาปลาสารเทศกีมีจีอำเภอเขาฉบับเตาปนเตี้ยตู้บ้านกำลังจุ่มเนี่ยยี่รถเคยกับเขาโกงทุ่งทุ่งเตียงเนี่ยปลาปลาเตียงเนี่ยพุกจก โจรมแต่ออกเนื้อลูกบำบัดปลาปลาตาที่ปีมีเจ็บใจอาเกะในยุคการกำกองโตรบอกยมมาสมจ้องมันแต่เปี่ยมมือมัดสุภาพเทียบมโหมหาจูนปเชียโกรอดอาชีพการลูกพลายเชิญนึกซาเวลเรียนลูกใส่กิมไฮกอมโตรสกามาเพียบระบอมมันไตรสถาบันกำกองโตรแคดประเซนุขนงการเงี้ยเจ้าตรวจเป็นนักรบสารเทศกีมีแต่เลยจำในอาหารหนึ่งบรรลัยพลายเชิญเจดามดับใบโจรมแทรซาสกับเพียบโกรอด สตรายไว้จำนำมาเนี่ยเตี้ยชมวกเคียวนี่ก็สำนองโปดามันไตรจุ่มเนียนสาขาการกองตรุลเต่าทเวสกามาเพียบเจ้าตรุษเป็นนักรบสารเทศกีมีแต่เลยจำในอาหารนี่ไอ้บานเจี๊ยประจำปลุกยุลธาในขนมสกุลขมายไปจับบอลสารเทศกีมีบานเวลุกแต่เลยจำในอาหารสเตอร์ตายเตียงสรองออกตือให้ปีไซมุกตุ่มเล่นนอมโจลปีประเทศจิตคางกัมพูชีเมียนประเทศไทยหนึ่งเวียดนามเจียดำ เต้ยงเขินเจ้ายงเมียเธอนุ่มรองไอ้ติงกอเราต้องเท่าซะแต่ไว้ข้างล่างต่างอ้อคือเธอนุ่มเธออัดก้อนกาลนาโกขมาได้หลวงเวงเขาวัดบ้านให้ส้มเนี่ยลวนนั่งกับเธอจังไอ้งอบเอ้ยมันนึกนั่งเนี่ยทำติงยอดหลวงน้อยเมนท่านเนี่ยน้องคนนี้ไว้ได้ติงยอดไปนุ่มมอหนึ่งมองติงพี่จะไล่มอหนึ่งมองซะแต่ไว้ข้างล่างต่างอ้อ
จำนายในโรงพนักจราจรสรุปปรีนุบแคดเปรเซนุโลกใบนนท์ได้จูรุมเทวจราจรนึกซาเวริงก่อบ้านสนาดักกรมจีบกอลุดดูจำนายอาหารกรุปประเภทเตร่จูรุมสหการชิมวยมันไตรจุ่มเนียนขนมกางเงียจอกตรวจเป็นรถสารเทียกีมีแต่เลือกอาหารตัวเตี้ยในบ้านเต็งออกคเนียดับใบรวมคเนียไทยรสาสกปรีไปบ้านอ๋อเมตตาหมดสิ้นลายประการก็มาหายแต่ก็เมตตาโรบินเล็ตปีโอลัมเพียบสมอยเมียนซาเทียกีมีขนม ปรุงจีมวยคเนียนี่ลูกเจี๊ยไปจากลูกประเทศสาขาการกองโตรแคดเปรเซนุบานประกาศเลขตู้ศัพท์จูนดาวซาเทียนะจุนรือประเจี๊ยปรอดบะเมียนโปรดเมียนซองไซท่าตีตังนาโมยเมียนลูกอาหารสระหรือจำนายอาหารแตงเพชรเชียกำปองหรือดอบกรุประเภทเมียนดาซาเทียกีมีหนึ่งหัวกาลปาริชัยปราปราเชียดำเติร์ปดาวโปรดเมียนในบ้านชาบโมกมันไตรกรรมกองโตรแคดเปรเซนุตามระยะเลขส่วนการสัมปรมใบ ปรำหาปรำประมุยหกประมุยโซนดับปรำปีบุญสายใบปรำปีสามปรำปีหนึ่งโซนดับปีปรำบุญสายประมุยโซนสายประมุยมุนไตรโครเมอร์กาพิวัตสังกุมวยจำนวนประจำแคดเปรเซนุบานจัตุกาบันต่อจอกตรวจเป็นนัดหนึ่งพดลกาอบรุ่มปีพอลปะปอลในสารเทียกีมีในเลยจำนายหาตามตีจานเนียเนียเป็นนิทาจิกาจุยเกิดกู้ไทยรสาสกเพียบมวยพนัยจูนดาวประเจี๊ยบรอดหนึ่งร่วมจำนายโจรวมกัดบันทอยเพียบไกลกรอระบอ ปอร์ตเนี่ยสำหรับสมรู้สมาคมอาจหกประจำแคดเปรเซนุเนี่ยใส่เจี๊ยบสุเทียรีบานสนาดาวมันไตรจุ่มเนียนจำนายอาหารเนี่ยมูลฐานนี่เราเจ้าเพื่อสกรรมมาเพียบไปบานเจี๊ยบประจำหนึ่งสมาเพียบหรือเวียงกรุบอาชีวกรเตียงจุนเจี๊ยดขมายหนึ่งกรุบเจี๊ยดสาดตีเตียดออยเมียนดำลาเพียบหนึ่งเตยอาณาวัตฉบับออยสมาเพียบขณี เนี่ยใส่ตัวดอนมันไตรจำเนียนสาขากรรมกองโตรแคดเปรเซนุท่าประสันบารุกเคยกับฮอชโกงได้กรมอาชีพกรหนึ่งเนี่ยจ่อเปียปอนรูปหน้าบานลุยดะสารเทียกีมีแต่เลือดใส่สระอาหารหกจอกหนึ่งบุกตำแหน่งกรุประเภทดับใบและซาตกหรือปลาปลาบานอยู่ไงแต่นอมจนประเพลิดละเมอเตียงลูกเตอร์ปอนเตียโตตามฉบับดับใบเอเรียงจ่าเฉียงนี้เตี้ยเต้าเชี่ยไอพอดเปียมเปอร์ปกหรือลุยหรือปะปูนิยม ยมได้ในยุทธเชียปิดซาเวริงแคดเปรเซนุเนตีสกปรกบ้านในตามภูมิฐานในศกสายจำการหนึ่งจงกัดมดหยกประชีพรสในตาเมียนต่ำลบดดกลมติ๊กสำรามเจ้าดอดดาลประตูใบปัจจุบันเมียนกรมหุ่นดักจิ้งจุนสำราม บางประมูลสำรามตามติดสาตามประเทศประชีพรสในขนมตีประจุมจุนก็ได้กรุเปตอาอังทากาดดสำรามหนึ่งกาสำนอกรุปประเภทบรรดาอัยปะปออย่างคลั่งดอสกปรกเป็นอนุบาดสมสรับเสกเดชการบอนในสายแคสนองจุมวิญปัญหาในโดยต่อเติม ในไอเกตเต้ภายในสกปรกอาอังทาประเจี๊ยบรอดมวยจำนวนหากมันบานจับอารมณ์จมพัวอติปลในพอลปะปอลดาวสกปรกปิดไซน์เพลิงดาวเกิดดอดกะสำนอลสำรำปิดไซน์พลาสติกนุตีประเทศสมาคมกรุเปตโกนทอกัมพูชีนั่งเจียกรุเปตจำเนียงภายในรูปเพียบประจักษ์ในมันตีเปิดประเกตโตเมเลียโลกวิจารณ์ดัดอุบัติเหตุเมียนประสาทาเมียนพอลปะปอลจิตรานดาวปัญหาสกปรกปิดดาวอติปลในไซน์เพลิงดาวเกิดดอดกะสำนอลปิดไซน์จอพลาสติก ได้เวียบานบ่มไล่ใจเจียวสมานกาบนนิดได้เมียนเจียปลนครนงไซน์ให้ประเจียบรอดมันบานดังหนุ่มเตยปัญหาในเวียบานมังกรเนี่ยสรุปคลั่นไซน์เมียนจุงงือสวดรำไรจุงงือระเบงระเลียบมปงกอได้คลุ้นนั่งจุงงือประสาทเฉดดำ จังขนมกาได้รับสำรามแต่ไอ้แต่คนมันบานติดกลัวจะมวยเนี่ยได้ก้อนเงินกาแค่จังเรียนพอปะปอจะได้บางตัวเงินเลยมาจังเรียบบ่มไล่ตัวเชียเซลเตอร์นั่งเรียนจุดโพลเป็นอย่างกาต่างหากบางเรียนมันตายเพี้ยแต่เนี่ยจะค้างในสบายครูนก่อนบางจังกลมเอาอย่างกลมรูกระนั่งได้แต่ตัวปวด โลวิจัมดัดบรรทออธาจุ่มน้อยได้กู้อาจับรำมวยเตียนุกึบไซน์ได้ไซเพย์แต่ขนมปาริยากะบานบ่มปวดดาวสารเปลี่ยนกายมนุกอาการจุ่มงือระเบงจำนายแอนเน่ได้เมียนจุ่มงือระเบงหายเงยหนึ่งรองอติปอลจุ่มงือมายางเทียดได้แก่หายท่าจุ่มงือระเบงกีมีปัญใต้จุ่มงือระเบงกีมีนี่อาจเชียบ้าได้ปราประทานระเบงบ้านขนมระยะเปลปีประมวยไข่เตอร์ประมวยไข่ โลวิจัมดัดบรรทออธาจุ่มงือระเบงกีมีนี้บัสันเชนจุ่มงือก่อเลยปีปีสัปดาห์ดอลปีไข่นู่นแนจุ่มงือไอประชมกรุธนะหากประสันเชตโรกาเชียบาลมันบานตอนเปลวเวียเตนุคือไอบังกอไอแนจุ่มงือสลับบาน
បាទហើយរបេងដែលប៉ះពាល់ជាតិផ្សែងហើយនឹងជាតិស្អុយហ្នឹងគេហៅរបេងដោយគីមីអាផ្សែងហ្នឹងវាបង្កទៅជាគីមីទៀតគេហៅរបេងមីលីយ៉ាជំងឺអារបេងគីមីហ្នឹងខុសរបេងធម្មតារបេងដោយសារជាតិគីមីដូចជាក្លិនតាំងក្អូបក៏អាចប៉ះពាល់ជាងបាញ់ថ្នាំឡានហ្នឹងបាទនឹងប៉ះពាល់ខ្លាំងពេលណាតែគាត់មកថតសួតទៅឃើញរបេងមួយគេហៅសួតគាត់ពុចដូចថ្មុំអញ្ចឹងដូចសបុកថ្មុំអញ្ចឹងអុចអុចអុចទូទូទូ គេហៅមីលីយ៉ាទីដេកាឡូមីលីយ៉ាអានេះគេហៅរបេងដោយសារជាតិគីមីហើយផ្សែងហ្នឹងជាថ្ងៃក្រោយវាបង្កទៅសេលទៅហ្នឹងឯស្កាបុនិចហ្នឹងវាបំផ្លាញសុខភាពគាត់វាទៅជាជាតិគីមីអាហ្នឹងបាទចឹងតែថតសួនមើលពីច្រើនឃើញគាត់មានការជំងឺរបេងគួបផ្សំនឹងអាមេរោគនឹងចូលទៀតលឿនហ្មងហើយខ្សែភីលឿនណាសួតគាត់តាពីខែទី មួយវិញទៀតលោកវិចិត្របានដឹងថាការសាយភាពផ្សែងពីភ្នក់ភ្លើងក៏មានឥទ្ធិពលដែលធ្វើឲ្យប៉ះពាល់ភ្លាមៗដល់ខួរក្បាលរបស់មនុស្សផងដែរ ពូកបាលមនុស្សយើងត្រូវការជាតិអុកស៊ីហ្សែនគ្រប់គ្រាន់ហើយពេលណាឧស្ម័នកាបូនិចវាបុកមកចូលខ្លាំងទៅដង្ហើមយើងក៏អត់បានគ្រប់គ្រាន់វាជាតិពុលមកថប់ពេញអស់អានឹងវាធ្វើឲ្យយើងអាចប៉ះពាល់ខួរក្បាលអាចធ្វើឲ្យមនុស្សសន្លប់ឬមួយក៏ខ្យល់កដោយសារផ្សែងអស់ហ្នឹងដែរបាទអានឹងរឿងមួយដែលយើងឃើញមិនទាន់ដូចថាអ្នកខ្លះដើរក្នុងផ្សារអីដើរប្រជុំជនចាប់គាត់ខ្យល់កដួលមកពេជ្រអានឹងដែរគាត់ខ្វះអុក
ចំណែករូបភាពវិជ្ជសាស្ត្រនៃមន្ទីរពេទ្យព្រះកេតុមេលីលោកវិជ្ជមដិតអ៊ុយវុធីមានប្រសាសន៍ថាអ្នកជំងឺអាចដឹងខ្លួននៅពេលដែលអ្នកជំងឺមានអាការៈគួរឲ្យកត់សម្គាល់ដូចជាមានក្អកក្តៅខ្លួនរលាកបំពង់កនិងជំងឺផ្ដាសាយជាដើម លោកថាកំទុកឲ្យជំងឺនេះលើសពី1សប្តាហ៍បើសង្ស័យក្រុមគ្រួសារគាត់បីត្រូវបញ្ជូនអ្នកជំងឺទៅជួបគ្រូពេទ្យជំនាញផ្នែកផ្លូវដង្ហើមរបែងជាបន្ទាន់និងរៀបរាប់ប្រាប់គ្រូពេទ្យអំពីជីវិតរស់នៅនិងបរិស្ថានជុំវិញខ្លួន ហោះហើយគាត់ធំខ្លាំងតែនឹងជាញឹកញាប់ពេកយូរយូរវាទៅជារេស្តង់វាមិនអាចដាក់ថ្នាំទៅវាមិនអាចព្យាបាលទៅអញ្ចឹងត្រូវឲ្យគាត់មានជំងឺហ្នឹងត្រូវឲ្យគាត់ទៅជួបគ្រូពេទ្យជំនាញខាងផ្លូវដង្ហើមហ្នឹងឲ្យគាត់ពិនិត្យមើលសួតគាត់យ៉ាងម៉េចកំពុងគាត់យ៉ាងម៉េចសរសៃប្រសាទគាត់យ៉ាងម៉េចអាហ្នឹងគាត់ទៅពេទ្យទៅគេរកតាមនឹងភាគច្រើនខ្ញុំនៅផ្នែកខាងរ៉ាឌីយ៉ូខាង เอ็มอาร์ซีนั้นខ្ញុំពិនិត្យឃើញភាគច្រើនអ្នកដែលនៅជិតផ្សែងជិតខ្លឹមស្អុយភាគច្រើនគាត់កើតជំងឺរបេងសួតភាគច្រើនមួយទៀតប្រឈមខ្លាំងជាងបាញ់ថ្នាំពេទ្យបាញ់ថ្នាំឡានគាត់ធំអាក្លិនតាំងក្អូបហ្នឹងគាត់ឈ្ងុយហើយគាត់ហាត់ក្រងហើយដល់ពេលគាត់ធ្លាក់ស្គមរ៉ាំរ៉ៃក្អកធ្លាក់ឈាមទៅមើលសួតគាត់មានរបេងគេហៅទៅដាក់កាឡូមីលីយ៉ាហ្នឹងគេហៅរបេងដល់ជិតគីមី ដំណោះស្រាយពីការចាក់អតិពលដោយការបំពល់បរិស្ថានផ្សែងភ្លើងនេះលោកវិជ្ជមដិតក៏បានស្នើឲ្យក្រសួងបរិស្ថានក្រសួងសុខាភិបាលបង្កើតឲ្យមានឡសម្រាប់ដុតសម្រាមហើយអប់រំប្រជាពលរដ្ឋឲ្យមានការយល់ដឹងអំពីការបែងចែកញែកនិងវេចខ្ចប់សម្រាមឲ្យបានត្រឹមត្រូវលោកវិជ្ជមដិតបានផ្ដល់ទូន្មានដល់លោកអ្នកថាត្រូវយកចិត្តទុកដាក់និងមានអនាម័យល្អក្នុងការរស់នៅនិងសម្អាតអនាម័យបរិស្ថានជុំវិញផ្ទះឲ្យបានល្អដែលមានទ្រឹស្
ាត និង អនាម័យ ខ្លួន ស្អាត ចា នាង ខ្ញុំ ខែ សុណង អាស៊ី សេរី ភ្នំ ពេញ អង្គការឃ្លាំមើលពិភពលោក Global Witness ណែនាំឲ្យវេទិកាសេដ្ឋកិច្ចពិភពលោកដែលនឹងប្រារព្ធធ្វើឡើងនៅក្នុងទីក្រុង Davos ប្រទេសស្វីសនៅខែឧសភាខាងមុខមន្ត្រីអនុញ្ញាតឲ្យលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាចូលរួមក្នុងបំណងតាក់ទាញអ្នកវិនិយោគទុនថ្មីៗពីក្រៅប្រទេសនោះឡើយអង្គការឃ្លាំមើលពិភពលោកមួយនេះលើកឡើងថាកិច្ចប្រជុំដែលមានការចូលរួមដោយក្រុមមន្ត្រីសំខាន់ៗខាងផ្នែកហិរញ្ញវត្ថុមន្ត្រីផ្ដល់ឱកាសឲ្យជនផ្ដាច់ការដោះស្រាយម្នាក់នេះអាចស្វែងរកដៃគូអន្តរជាតិថ្មីចូលរួមធ្វើពាណិជ្ជកម្មនោះ
ដើម្បីអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធប្រកបដោយចីរភាពនៅក្នុងសន្និសីទកាសែតនៅទីក្រុងដាវូតប្រទេសស្វីសកាលពីម្សិលមិញលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានបង្ហាញពីសារៈសំខាន់នៃការបើកឲ្យប្រើប្រាស់ជាផ្លូវការនៅកម្ពុជានិងបង្ហាញពីការវិវត្តនៃសេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅកម្ពុជាលោកចាត់ទុកការវិវត្តហេដ្ឋារចនាសម្ព័ន្ធនេះគឺជាបញ្ហាប្រឈមមួយនៃប្
ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល 1 ម៉ោងនៃវិទ្យុអសីស្រីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះ
ខ្ញុំបាទសេកបណ្ឌិតខ្ញុំបាទតាំងសារដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុ